អានេះដល់ពេលវាសបោអាចេញឡាយបាញ់ញើសវាមែនទេបាទដល់បាញ់ទឹកនេះបាទដល់បាញ់ទឹកទេលៀងតែក្រោមក្រោមបើពេលវាបាញ់ទឹកវាវាចេញអាញើសវាទេនេះឡើយមកញើសវាខ្មៅខ្មៅក្រហមក្រហមនោះនេះកន្លែងកលាក់កលាក់វាແລະໄດ້ຍ້ອນຈໍາປີນະເນາະຍ້ອນຈູ້ຍ້ອນຈອງຈູ້ເລີຍກະຮົບຍ້ອນສະມັງເວີ້ຕິກະດາມືຍຶດເວີ້ມືຍຶດເວີ້ນີ້ເວີ້ເປລະເວີ້ຍັງອັດໄດ້ບັນຕຶກເວີ້ເວີ້ຈັ່ງຍຶດຫັ້ນນີ້ເປລະເວີ້ຈັ່ງຍຶດចឹងនេះចឹងវាអត់ទៅស៊ីចំណីទៅពេលវាចិត្តគ្រប់ខែវាតែស៊ីចំណីវាចឹងនេះចឹងវាធ្វើឲ្យសាច់វាធ្ងន់ល្អ